ลมดับปีนี้เตอหนึ่งเตอเลือกยกในประทอเทศนาโมกลาทลายสมได้ใจจูนดอลเย็ดสันดานจิตตีสันดับสัตโธนาวสัตธรรมังสัตวาสัพเพสมังจินสาสเนกัปปานิสัตสหัสสานิตุกตังสาวเนแก่เฉตบุคคลนาบานสดับในประเสริฐธรรมระบบประศาสดาแต่รถบรรจุตะขนองปีเปลี่ยนประดาวในประวิจิตมีสมใบมวยเกียรธาปีเกียรธาบุคคลโนอัยรมเมนมันตือการตุกเตะพบออกไซน์ในกับบานยานาประทอเทศนาประองศอบไซน์ดอลมหาจุนตูตือเอากรุบเอาปฏิบัติหนึ่งสดับโยกตามมายามเตียนเนี่ยสดับทอนิชมุทเมียนปัญญาพลือลาอานิซองเนี่ยสดับทอเพื่อเอายืนคลายตัวจีมนุษย์เมียนปัญญาการตัดฉลาดแต่ฉลาดให้เรียนโซนไอ้ก็เจเรียนโซนไอ้ก็จำจะนำฉับบานจังตือหรือกรรมวิธีบนได้เมียนปฐมกทักสำได้ปฐอเทศนาขนมตีนี้คือบนเตะเกนานนุปตีนจิมเรียบปรับโยมเยธาเตะขนานนุปตีนคือเตียนได้ประกอบเชื่อในกรรมในพอในกรรมโดยกิจเวอร์เตะขนานนุปตีนคือจะแหกนอมเอาสำรักสมบัติต่างหลายได้เก็บพัฒนาจองปานหอยกิจเวอร์เตะขนานนุปตีนคือจิตเตียนได้ติเชื่อทำเมียนชีวิตโดยตีเตียนได้คลายมอกปีชีวิตเมตตาไปดายืงได้สลับตื้อเตะขนาเตะปนะประโลกังสัตหัตว่าที่เชื่อถ่าเมตตาไปดายืนสลับตื้อจับกับนากาจีแต่ขนมพบเดตีหรือตีกระไลเดตีเชื่อถ่าเมียนกับนาเดตีก็บังกาจีบอลเตะขนานุปตีนเตะขนานุปตีนเมียนในถัดตามหมดตื้อตามหอยตามจูนบอลก็ซอลก็เอาเนี่ยสลับสังเขตาเตะขนาเตียนคือเตียนเตะขนาได้คือเพื่อชิมวยประสองดำมาโยนตื้อจูนนอนเนี่ยสลับยัยดอยใครดำมาดองเตะขนานุปตีนคือกรรมวิธีพยาสหอยดอยเนี่ยสลับพยาสหอยใส่ตื้อเชี่ยสหอยคือบอลก็ซอลบอลก็ซอลได้ยืนเพื่อนึกแต่เอาเนี่ยสลับหายแบบกอดบานแต่ตัวบอลนังหายเมียดาใบดานั้นกอดจองบานกรีวิจัยเตยจีกรีจองบานตะโกวิเตยจีตะโกวิมแมนใบสำล้อน้องหอกเตยต่างจานประตอเนี้ยที่ปันได้ยืงทั่วไอ้กาวจีบอลครวนยืงสั้นให้บานตื้อบอลนั้นแต่เอาเนี่ยได้สลับเตยนมดังใบหยดตื้อบอลนั้นแต่เอาดอนเนี่ยสลับโดยเก็บของเขาตักโรแมนโฮจอกปีตีคู่แต่การตีเทียบยางนามันยืงหมดตื้อจูนแต่ดอนเนี่ยสลับตัวแต่ยืงทั่วไอ้คู่เชียงเนี่ยสลับบ้านแกเอาเนี่ยมาจากเตียนนั้นถึงออกเงี้ยโจลเมาสมาเตียนสั่งจะนำมือนะโยมเตะขนานนุปเตียนนั้นแกเอามาจากเตียนนึงไอ้เมียนสั่งเมียนบอลดอกปงคู่เติบตึกบอลนึงแต่บ้านบอลการเมาปีมาจากเตียนเพื่อหาทับปนยาเกริยาวัตถุต่างดอกเตียนเนี่ยใจก็มาใจสะกดข่าวอาสาวสบายใบตึกนมจุ่มในปะเกนจึงหันดอกตะซองจูนยัยตาอันนั้นบานจีบอลดอกตึงจูนแม่ยังบานเตียนน่ะมาเยอะเพียบเนียมาเยอะนอมเนียโซนน่ะมาสกาปรัตนะไตรรุ่มเล็กดอกคนประกบกระทอตะซองกบบานบนนอลเมียดาไปดายังบานไซละมาเยอะนอมเนียสมาเตียนซัลโหยบานเอาตึงพอบอลนั่งแต่บานอาปจายนะมาเยอะเคยประซองเมาเปล่าโชเคยเพียงเมาจุบเรียบสู้เกหาท่าอัญชลีกรรมเลือกใดสเปียเกหาท่าสามไม่จีกรรมจุบเรียบสู้ตามแบบเนี่ยสระเนี่ยภูมิหรือกบเตะโดเชียกาเอาใดจับใดเนี่ยไอ้สอบแบบยางอะไรรุ่นใดเนี่ยไอ้นั้นไอ้อนุแกะมันเนี่ยกรรมกาจุนตำนาวันติกรรมกาทวายบังคุมอภิเวตนากรรมกาถวายบังคุมประกอบโดยองปรำโดยชนะมาจากบนได้เงือบตัวเพียงเงือบจูนตำนาเพียงประซองนี่ก็บาดบนนี่จูนแต่ดอลเนี่ยสลับลงได้มวยเตี้ยแกหาทวีเยวัจจะมาเยะเนี่ยคลามาจูนบายจูนตึกนมจำในกราวกระเตลจูน
របស់របរចានឆ្នាំងប៉ាន់ពេងចិត្តបន្លែផ្លែឈើជួយដាំជួយស្លជួយស្លុកជួយបងប្រហុកអំបិលវិជ័យទាំងចាស់ទាំងក្មេងជាវិយាវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសងក្នុងកម្មវិធីបុណ្យបានបុណ្យនឹងមួយជាន់ទៀតឧទ្ទិសជូនមេត្តាបិតាយើងដែរធម្មទេសនាមយៈណាចេះធัวអាក៏បញ្យលធัวអាចៅអើយធ្វើអញ្ចេះធ្វើយើធ្វើអញ្ចោះបានបុណ្យយើងនឹងមកបែបមកទៀតឧទ្ទិសជូនមេត្តាបិតាទៀតធម្មសក្នមយៈនិមន្តលោកសម្ដែងពធទេសនាឲ្យយើងអង្គុយស្ដាប់ដល់តែស្ដាប់ទៅបានបុណ្យកុសលដល់យើងឧទ្ទិសបុណ្យនឹងទៅទៀតបាត់តិទាននៅមយៈយើងធ្វើបុណ្យធ្វើទានហើយបានបុណ្យទៅខ្លួនយើងបានយើងឧទ្ទិសបុណ្យនឹងផ្ញើទៅឲ្យម៉ែឪទៀតបានបុណ្យមកយើងមួយជាន់ទៀតព្រោះយើងជូនបុណ្យទៅអ្នកស្លាប់បាតានមោទនាមយៈបើគេជូនបុណ្យយើងថាអនុមោទនាលោកយើងនាំគ្នាសាធុទទួលយកបានបុណ្យណាគេជូននឹងថែមមកទៀតតិដ្ឋោជុកម្មៈធ្វើខ្លួនធ្វើតិដ្ឋិឲ្យត្រូវឲ្យត្រង់ថាបើយើងលុបភ្លើងគឺយើងអ្នកក្តៅគ្មានព្រះណាក្តៅជំនួសយើងទេបើយើងធ្វើអំពើបាបយើងអ្នកទទួលទុកអ្នកទទួលកម្មត្រូវជាប់គុកអត់មានព្រះណាមកចូលគុកជំនួសយើងទេដូច្នេះអ្នកណាធ្វើគឺអ្នកនឹងទទួលគ្រាន់តែតម្រង់ទឹកឲ្យត្រូវត្រង់ប៉ុណ្ណេះបានបុណ្យមួយទៀតសរុបទៅម្ចាស់បុណ្យធ្វើបុណ្យដល់តែ10របៀបនោះអាអស់លុយក៏មានអាអត់អស់លុយក៏មានអាងើបទទួលភ្ញៀវសមាធិសិលសូត្រធម៌អីគ្មានអស់អីមួយរៀលទេប៉ុន្តែបានបុណ្យដែរណាញោមណាចឹងបុណ្យទាំងអស់ហ្នឹងឧទ្ទិសជូនមេត្តាបិតាគេថាអញ្ចឹងការធ្វើបុណ្យជូនមេត្តាបិតានេះពីដើមដំបូងឡើយពីព្រះអង្គត្រាស់ដឹងឡើងមកមនុស្សអត់ទាន់សូវដឹងចេះធ្វើទេអ្នកខ្លះទៅក៏រាប់អានព្រលឹងដូនតាទៅសំណែនសែនព្រានទៅអ្នកខ្លះក៏គោរពជឿអញ្ចេះអញ្ចោះតាមប្រពៃណីវប្បធម៌ផ្ទាល់ខ្លួនទៅពេលនោះឯងមានបរិះម្នាក់ដែលមានសម្ដែងនៅក្នុងសគិលកៈសូត្រឬក៏ក្នុងហៅថាសិគិលោវិតសូត្រនឹងញោមឲ្យឪពុកនឹងផ្ដាំកូនថាកូនឲ្យឪពុករស់នៅមិនបានយូរទេមុខតែចាស់ហើយបើអញ្ចឹងកូនឯងនៅរស់រៀនមានជីវិតនៅកូនឯងថ្វាយគុំទិសទាំង6ណាកូនបាទពុកមិនអីទេចាំកូនថ្វាយគុំទិសទាំង6មិនយូរប្រហែលឪពុកនឹងក៏ស្លាប់ទៅហើយដល់តែស្លាប់ទៅកូននឹងគេគោរពតាមឪគេថ្វាយគុំទិសទាំង6នឹងមែនញោមដែលលឺអ្នកស្រុកអ្នកភូមិពីដើមចាស់គាត់ជេរក្មេងថាអាមិនដឹងទិសទេញោមអាមិនដឹងទិសមិនដឹងតំបន់ក្មេងនេះមកពីណាមកគ្មានដឹងទិសគ្មានដឹងតំបន់អីសោះអញ្ចឹងអាមិនដឹងទិសមិនដឹងតំបន់នឹងញោមធ្លាប់លឺគេជេរអញ្ចឹងឯអត់បើញោមមិនលឺទេចាញ់អាត្មាធ្លាប់លឺហើយឥឡូវប្រយ័ត្នទៅគេជេរអាមិនដឹងទិសនៅតែមិនដឹងទៀតវើក្មេងនេះបានតែពុកស្លាប់ទៅចេញទៅក្រៅភូមិថ្វាយអង្គមមែនហ្មងពីលិចពីកើតពីជើងពីត្បូងពីលើពីក្រោមមកគ្រប់ទាំង6ទិសថ្វាយអង្គមរាល់ព្រឹកត្រង់ថាខ្មោចឪពុកអត់អីហូបអត់ដឹងទេអត់គិតអត់ខ្វល់ទេសំខាន់អញថ្វាយអង្គមទិសពុកអញផ្ដាំឲ្យថ្វាយអង្គមទិសថ្វាយអង្គមតែរហូតនឹងឯងថ្ងៃមួយពពុទ្ធក៏យាងមកដល់ពេលព្រឹកព្រៀងស្វាងព្រះសូរិយាព្រះអង្គក៏សួរថាមនាលមាននោះណែឯងធ្វើអីមានមុខនឹងសក់ខោអាវទៅទឹកជោគអញ្ចឹងមាននប់នោះឆ្លើយថាខ្ញុំព្រះអង្គរាប់អានពីឪពុកខ្ញុំព្រះអង្គកាលពីគាត់រៀបស្លាប់ទៅគាត់ផ្ដាំឲ្យខ្ញុំព្រះអង្គហ្នឹងថ្វាយអង្គមទិសទាំង6ឥឡូវថ្វាយអង្គមតាមហើយថ្វាយអង្គមហើយបានពពុទ្ធលោកបញ្យល់ប្រាប់ថាមនាលមាននប់ទិសទាំង6ហ្នឹងមិនមែនអញ្ចឹងទេឪពុកហ្នឹងណាមិនអាចនៅពង្រើកូននៅជាមួយកូនរហូតបានទេឪពុកស្លាប់ទៅក៏ប៉ុន្តែឪពុកផ្ដាំថាបើឲ្យកូននឹងកាន់ធម៌6យ៉ាងបានដូចឪពុកម្ដាយអត់ស្លាប់អញ្ចឹងដូចម៉ែឪនៅជាមួយកូនរហូតនៅមើលនៅថែអាសាកូនរហូតបានព្រះអង្គលើកពីធម៌6ហ្នឹងកុំឲ្យកូនទៅប្រព្រឹត្តខុស6យ៉ាងអបាយមុខទាំង6មានលបែងស្រីលបែងស្រាលបែងពាលាដើរលេងហួសពេលវេលាសែបគប់បាបប្រមិតនិងសេចក្តីខ្ជិលជាអូ
ประมวยยางนี่เบิกโกนวิจาประมวยยางนั่งบ้านตรอบสมบัติในกงวงเขาเจตการจำร้านครัวซาเมียนสุภาพมังกรโดยขมาวไม่นั่งอดสลับตื่นนาที่โดยในแต่ไทยแต่สาโกนไอ้เบอร์สันจิโกนประพฤติตัวปีนั่งแต่เล่นละใบไฟละใบฟราละใบปีเลียพนอลเนียดาวเล่นหัวเป็นเลียแสบกบบาประมัดนั่งเจอจะเอาให้โกนาวอย่าเลียอย่าลดเอาให้กรอบสมบัติครัวซาของการกำนอต่อเต็งใครกำนัดชลวกนี้แหลกล้วนกรอระหามจังบานอภพดำโกนจังให้มายางเปียกปองเลือกปีตู้กับประคองตั้งตัวมวยนั่งไอ้สดับปนาธนามันบานเลือกมาตั้งอ้อที่กรอนเลือกตัวคลักออกมาโดยดาวเลียหัวเป็นวิเลียจังเตอร์ทาตีมวยเตอร์ถึงจวนบานเชิงเจ้านอนที่เจ้าประกันตีปีเตอร์ปังกอตำนอดปังกอจิมลูกรวมตั้งปีเมียนอุปสรรคครูธนาจราจรสับไงเนี่ยสลับยุบการเชียนไงแต่โยมเมื่อตามเกตเหมือนครูธนาสลับตามเพลย์เพียรนายุบนั่งเชียนไงไอ้ประธานเลี้ยงในติ๊กในกระหอมติ๊กนั่งโมโตเล็งมาโรยให้นั่งจะนั่งยืดเล่าอยู่ที่นะตอนเรามาโรยเชียงลางตั้งมั้งพรายคือมันไงรู้ที่โยมลานตามเลยแล้วในสัตว์ทุ่มไว้เลื่อนนะโดยเฉพาะติดจวนบานเชิงเจ้าก็เมียนแต่ปังกอตำนอจิมลูกเนี่ยก็เมียนอาจลูกไปเนี่ยนั่งไงก็อัศจรรย์สมบูรณ์แต่โยมเตียดยังมากันนะโดยเฉพาะดานเล่นเปย์ยกติดจวนพูดจวนแอบคำนั่นก็มันเซอร์ไงได้ชราแต่ยกติดไอ้เมียน่ะเจ้าจำเฉียดเอากะแต่ยืนเจนพอติดเตี้ยมันลอยตรอกยืนก็เฉียดเปย์ยกนั่งติดไอ้จังดาเล่นเปย์ยกนั่งติดจวนบานเชิงเจ้าติดจวนเมรุกล้างเตี้ยแต่ปังกอตำนอปังกอจุ่มลูกวินนอไม่หันเอาต้องตรอบสบัดปะปนไหนพระใดลูกเนี่ยประจันเนี่ยคังเนี่ยเมาแต่ปีพระใดดาเลงยกหรือปะปนดาเลงยกนั่งได้บ่จังอาดาเลงยกนั่งกรุดหน้าเจียงอาไงเดี๋ยวทิศนะโยมบานก็องเลือกปีตู้สอบแบบอย่างโดยจิกาเชื่อจะโอ้จังสมัยปัจจุบันตรอกนี้มันจะเล็กตรุกเมือกเนี่ยมันเคยเนี่ยปนำแมนทาดริกลจวนผลเล็กไอเต้ก่อนจะจองรำลึกดอกโกนขมายสมัยกรอยพ้องโยมาก็เอาใจจะหอไปชอลบอกอารมณ์เตี้ยละไว้เมียนสกคลาได้เวลาละวังจุ่มเป็นเตี้ยตะสกรีมากุมขมีนพ้องมาเตะมาดามขมีนพ้องไอ้โดยในหายจักปีดามกดดำกรุบตรุลกดระบตรำตำมาสโลจำชนะขนมกรมครัวสามมันปัดจำเป็นเหยียบซาเต้ขมีนอย่าเลยกิท่าโอ้ยโบราณเตะกุบจักกับเรือเตะแต่พรำโรยแต่มาป้อนโยตนามันอ้อกิท่าเจ้แต่มาป้อนโยตนามันอ้อแต่มาโรยโฮมันอ้อดอนละเปลเกอดบานดำเปลเกอดบานเฟื่อคลวนไอ้ตีมวยเกอดบานประจันเยอะอดบานหักพรามเกตกได้เอาเจ้าแต่เตดอนแต่ได้ในเจ้าแต่เตให้อดบานหักพรามอัศมรามสมัยสมุมนั่งโควิการลางชราสกเพียบก็อดละอดบานประจันเฉียดปลให้ดอนละแต่เต็งละบอกเกพิซาลอยนึงก็อัลละบอกนั่งนั่งเกดะเฉียดนำปีมีใส่ขลักเทียดยอมมารวมวิการเตจิโรการเตจิจงื้อก็ลอยแทมเทียดยังไงกันนะให้ดอนละเปยังเฟื่อคลวนไอ้เต๋อเวทเตอจะยังนั่งใบยืดเจนเฉียดปลบานหัดปราณท้องบานสัมอาดในท้องบานตามชื่อดอกมันลงเมียนปะในทานเมียนจอลออกซิเจนละอพอให้บานพบลุนไอ้พอมาเจียดสับเมียนกีมิให้อดออกเลยแต่เย็บซาเตียดจังบานโลกปัจจุบันปราภาอาศิกเด็กเชื่อจะเอานั่งอาบายได้ตั้งรอมันลูกเอ๋ยวิญญาณนอไม่หันให้ออกตรอกสมบัติปองสมได้จอบสอบกบเตบ้านปองรำลึกปราภาวันนี้เปรียมวันนี้เมียนนกมาอย่างพิษตื่นเต้นกมวยขนมศาสนาแต่ทากดนั่งกี่รอบแจ้ตื่นข้างกาจิตตื่นเมียดาใบดาตื่นข้างตะบงจิตตื่นครัวจ่าตื่นข้างเล็กจิตบดแปะเยียตื่นข้างเชิงจิตสามณะเปรียมตื่นข้างเชิงจิตมัดสำลังตื่นข้างเลือจิตสามณะเปรียมตื่นข้างกราวจิตติสกรรมมาก่อโยมสดับตอนไหนอ้อตื่นข้างกราวตื่นไอเก้ตื่นข้างเล็กตื่นไอเก้ตื่นข้างเล็กตื่นบดแปะเยียตื่นข้างตะบงตื่นไอเก้ตื่นข้างตะบงตื่นครัวจ่าตื่นข้างกาคือไอเก้คือเมียดาใบดาตื่นข้างเชิงคือไอเก้คือมัดสลังตื่นข้างเลือคือสามณะเตรียมติขบสามณะตื่นข้างกราวคือไอเก้คือติสกรรมกอกยมปังเรยืงไอนั่งเนี่ยโตตาตื่นเต้นประมวยนี่ปองทาเกเอาสังครูดอลมนุษย์ประมวยพวกนี่บ่าวทวายกุมตื่นข้างกาเมียนในถ้าตื่นไม่ตื่นไม่ในรั้วโกนเจ้าเตยผมเป็นกระตับกระตามแบบรั้วพระเตาเนสังพระสามีกอดหลบจำยืงแล้วดอลกอดจ้ะ
dương chăm quạt vinh hết bờ cách chăng nè sang cái sa mi bà quạt miền cách rồi vô lại na đi mua dương chỉ con trái và sầm ra cách càng nghề dương một chuối cách càng nghề con là vang sang tập bay sa mi pu dương mai dương lọt vừa bon son tiên can tập bay này chẳng ọt bị quạt tới dương can tamก็มาเก็บเดียวทำไมทายีอดปีใหม่ปีตื้ออดสกอลอันเจียปกทงเมียจีมาโตจงบอกไอมวยติดเตียยัดยังประเด็นปัจเจียมีประเด็นบัตรที่เนี่ยตัวโยมรดกแกก็ปีใหม่นั้นก็มาเอาเลี้ยจอบนี่เบิ่งใหม่หนึ่งรู้ก็ใจแต่ลุติดลุตีปุ่มหันระบอกกอดไอ้ตกเชียนุสาวรีกลาพองนอลไม่สลับบะใบใจทานตื้อลูกพาเตะเขนังอนุปเตะสามิเอายืงจีโกนจังเพื่อบนเตะเขนานุปเตียนตื่นแต่เอาจังสรบเมาตื้อขัดก้าวเมียงในถ้าเบิ่งไม่ในรั้วยืงจำกอดชุนใบตึกนมจุนในไตรสัจกดตาเอาใบปัจจัยเลยกะประกะกุจะมาอย่างเป็นจัดดอลกอดสลับตื้อนอนนี่มือบนตื่นชวนกอดแน่แน่ซอกไอ้ดอลไออดดังคอมไปทวายกุมแมนเตนยงกันนะวายกุมตือทางก้าวเมียนในถ้าเบิ่งมาในร่วงจำกอดเบิ่งกอดหลับก็เลยเบิ่งบอลเอาไอ้อัดดังคอมมาตือวายกุมแมนเตนตือทางทบงก่อนจังได้เรียนเมียนจำแนกเจดังปีครูนามาหายังกรุปฏิบัติโลกดอลโลกสกุลได้ก็เพื่อบนประเกณฑ์โลกประเกณฑ์จูนแต่ละครูไอ้ตือทางเล็กบดหรือก็แพร่ได้ยีหรือก็พัดได้หรือก็ปปนประเกณฑ์ในรั้วสังครูตามไปรู้ประเกณฑ์สลับเท้าคือบนในเนียพองตื้อทางเชิงมัดสำลังระบอกยืงแบบนี้ในรั้วช่วยเนี่ยสังครัวตามแปะรั้วให้เบอร์สลับเท้าเพื่อบอลในเนี่ยพอตื้อทางเลือสามณะเตรียมยืงสลังรอบอ่านปีเข้าสามในองหน้ามาโลกในรั้วได้ยืงตุนกบำรองโลกตามแปะรั้วให้เบอร์โลกสกุลเท้าเพื่อบอลประเกณฑ์โลกพองไอตื้อทางกรองเตียสกรรมก็จังได้ประเกณฑ์ในรั้วสังครัวตามแปะรั้วแบบนี้สลับเอาเพื่อบอลเอาพองเกตวายกุมตึงตึงกับมวยแจกซ้อไออดดังไปเตยจิตวายกุมเมนเตนจังเนี่ยได้มันดังตึงตึงกับมวยนังหายได้จักเจท้ามันดังตึงมันดังตัวบอลเนอะนะโยมจังยืนดังไงเนี่ยก็เอาจักเจท้ามันดังตึงไอ้เมงน่าได้ดังจังตึงก็ดังท่าเบอร์จักเจท้ามันดังตึงท้ามันดังตัวบอลเมียนในท่ายืนอดดังแม่ดังได้ใครเป็นไงไอ้แมนทำยังดังเล็กกาที่คือทำมันดังไม้มันดังมันดังกลมตัวคอกระจังสรบเมาปองสมได้ในขนมสกิลเลกะโซดไปเจี๊ยเอาโกนเจ้าผมเป็นกระตับประกัจระบอกล้วนบะไม้ในรั้วยืงจูนตามแบบรั้วให้บะกอดฟลัดตื้อมือบอลแตะขนานุปเตียนแต่เอาบ้านที่เมียนประวัติบอลแตะขนานุปเตียนนั่งยืงมือตัวแต่ไงนั่งรอไงนั่งนายโยมบอลแตะขนานุปเตียนในเตียนเศร้าอัตมากรอนตะลึกเป็นเจี๊ยโดยใครถ่ากิจมือประกอบโดยองใบบ้านมันครบองใบนุตีมันบานตอนเนี่ยสลับเตองใบนุตีมวยกิจามาจากบนนั้นไอ้โจลประเกณฑ์ตัวนั่นหยงตัวใดโปจเนยสามปฏิดอลพร้อมดอลประกอบโปโบจีจูนดอลเยดอลตาจูนอาจาประเกณฑ์ประซองหาตะสังแคมให้โสปตัดให้ตาจังยังเตยจูนดอใดตีปีเกี่ยหาถาเอายืงนึงไอหยดตื้อโยมตอนแต่ยืงหยดตื้อยืงหยดตื้อตื้อบ่ยืงมันหยดตื้อเตะอัดบานเนี่ยจังยืงประเกณฑ์เขายืงหยดตื้อไอจุ่มในทางตีใบเกี่ยหาถาเนี่ยแต่สลับตื้อน้องกอดระยออนโมตนีอนโมตเนนเนี่ยไอ้ตีปีเตียยิการนั่งตื่นเซนเนี่ยเตียยุเนี่ยเอาตื้อเหมือนแมนประซองเนี่ยเอาตื้อแมนอาจารย์เนี่ยเอาตื้อเตียยุคือมาจากบนเนี่ยเอาตื้อโยมพลบยาวปัจจัยยาวลุยตามธเนียเกียปีปฏิหารริมอกขมายหรือกบยาวปีขมายตึกขมายตามวิ่งกินหาองใบได้องตีมวยกินดักลุยโจลองตีปีกิปรับเลยโกตเนี่ยตัวองตีใบเนี่ยตัวลงมาดอเมียนไอกษาไปเจียงอบรวมมันลงลงชั่วโมงโดยเนียก็เมียนมุกโดยเนียก็เมียนอย่างน้ำมันยืงเพื่อพญาสวยแต่เอาเนี่ยสลับก็องไปโดยเนียได้ตีมวยโจลประเกณฑ์เมียนในท่าโดยดักระบอกโจลและดักเลยโจลตีปีกิปรับเลยโกดเมียนในท่ายืงอดตื้อตีจอมชั่วโมงหน้าไปปลุกขมเอาสลับตัวรวมเลียนเนี่ยเอาไอ้ตายืงเพื่อตื้อจูนขมเอาหน้าตอนละยืงปรับไอ้ดังอันนั้นโดยปรับเลยโกด
ai tí bay nè để slap nung mau từ tuôn hay bên nè slap nung mình đắng ọt bàn tê chẳng bên nè slap nung mình mau từ tuôn có ọt bàn đây bàn chia cái áo nè slap nung mau từ tuôn ở cho bên thân trên nè slap nung mình đắng giang mất bán là cha non kia số giang canh ít mình ye tê và ta tê vi còn quan để về tự dùng xôm ao đam tầm năng tam tê và đa non tầm năng từ prap tê và đa non tầm năng từ prap ảnh năng bàn nói là nhôm pan là bực phong bay ní ọt bàn têอาตมาสังเกตเธอเนี่ยโยมจำเมื่อนะบุปผาปอลไอ้กรมประกันอาตมาได้มีเลี้ยกันนะข้อหนึ่งเต้าชวนการคุยบนนั่งปรังนะสบายนะกระเกรงนะปันนั้นกิทานละอมืออดละอโฮเต้ชิงันแต่หมดเนี่ยเนื้อรู้ปันนั้นเนี่ยสลับอดตัวบานเต้เตะเทนานนุปเตียนนี่การวิธีบนทักแหะไปตามยืงจองจูนละคอนจูนละใบละบำลำจุเกเลงปีใบยุปีเป็นไงกระเกรงยังไม่ก็ได้ละอนะก็ปันแต่แต่มันลงไปโดงบนเวียกประกินเวียเอาตื้อมันดังมาจากบนเลยนะบนนั้นช่างแต่หมดเนี่ยในรูให้เนี่ยสลับอดบานแต่ตัวเลยจังตัวใบละบัวประปันนาก็ได้เติร์แต่เชิญมาประหารจีปรามเนตีหรือดอกเนตีเปลกิประกินนั่นก็มาถามตีมวยอาจารย์น้อมเอามาจากเตียนประเทียนบนนั้นสมาเตียนสัลมุนนังเวอาจารย์เชิญเทพดามาออกสันเทพดามาให้ก่อนอรัตเนียสัลดังใบไอ้ดังใบเอาเนี่ยแต่เตรียมโจมประเคนนั่งเมียนซาสันกองใจมาจากบนนั่งเมียนซาสันไอ้อาตมาจะนำมือกรุบโรงบนดอลลาจานอมเอาสมาเตียนสัลเคยแต่เนี่ยโดนตีสมาเตียนสัลโคนใจออดของก็แต่ทำมั่งรวมตัวบ้านตูระซับมวยมันเนี่ยก็แต่ทอดมุกนี่ตัววิ่งตัวเมาไอ้โซตัวเวไอ้เวเตอร์มันควอลเลยแต่เคยทอดมาลุกของตะเรียบรักมาในกิทอดไอ้ที่เซลฟี่โยตะคลุนเกสออาตนังได้หายทักเขาเกี่ยวสมาเตียนซัลมุนเวนั่นคือเกี่ยวโกมใจสมาเตียนซัลเมียนในถาไงบนตือจูนไม้คือไงมาจากบนนั่งทำซัลเมนไงบนพูจูนไม้มาจากบนประดับซัลออกได้กรมจะล้อมกรรมวิธีบนเมนจุบเลี้ยงเลยให้กรมเมนกาได้คือกรรมวิธีทัวบนจูนไม้จูนเกี่ยวมาจากบนไงบนนั่งทำซัลเพราะนั่นเนี่ยมาจากบนอดบันจุลปุตตะไดกะใบตะเคียงไงบนนั่นก็ได้สัลพรามจอลักตะเยอะรวมกระเกรงกระเกรียก็ว่าอดจอมกรรมวิธีบนวิหักโดยจิตใจจะจูบเลี้ยงไอ้นาตัวแบบนี้โยมมาไอ้กองใจคลากิต่อว่าเฮ้ยเกมตอนทวายคลวนพร้อมโจสมาเตียนสัลไอ้นอมตะได้ตัววันยรัตบาบอดเตะบานสัลมาเมาหรือปีเมาก่อนบาชิงอดสอสำคัญบ่มพอดนะโยมยืงเพื่อจูนไม้ยืงดังไปเอาตึงเตาบ้านตอนละยังเมียนสัลสันไปยังอดสัลในอัดตัวเล่ปัทตัวเล่แม่โกนอดสัลอุปมาจังบ้านแกเอาสมาเตียนสัลรวยฟลัดยังอดตอนเอาเตนาตินั่งกอยนั่งมกนั่งโดยในสัลต่างปรามนั่งในปิ้งนั่งอดตอนดักอีนามวยไอเปนั่งโจประเคนบานบอลปิ้งไอดอลประเคนรวยหายเอาตึงรวยหายลบแต่วัดเอาให้จอบกรรมวิธีให้ดักสัลดักตึงอดปัญญาที่โปรยังบานเฟืองการยังกระพงเมียนสัลนะada lelengit hai nak kelatan di sematin salai di kon chul ok keh ok kedong ok kepong ok dop ok kan ប្រមាណកេះទុករយយប់នឹងដាច់អស់វិញណាវាយប់នោះបានដាច់យើងប្រគិនរួចអស់ហើយកំពុងតែមានសិលហើយដល់ពេលប្រគិនរួចហើយចង់អកកេះអកកានអកkedongអកដបអីក៏អកទៅអត់មានបញ្ហាឲ្យតែលៃម៉ោងឲ្យខុសគ្នាបានសំខាន់ផុតកុំឲ្យតាមម៉ោងប្រគិននឹងចូលអត់ចោះអ្នកខ្លះម៉ោងប្រគិននឹងចូលអត់ចោះទេពីព្រោះអាប្រគិននេះគេច្រើនប្រគិនស្អែកហើយដល់ប្រគិនស្អែកយប់នេះវាជ្រុលខ្លួនអាឡៃអកកេះអកkedongអកកប៉ងអកដបអត់បានគេងសោះស្រាប់តែម៉ោង8ម៉ោង9ហើយមិនទាន់ឡើងផងមិនស្រួលដល់តែអាចារ្យនាំវេហើយហៅកូនម្ចាស់បុណ្យបាត់ខ្លះហើយគេខ្សឹបមកថាយអត់បានដេកយំឥឡូវលក់អស់ហើយអ្នកខ្លះឡើងមកដែរប៉ុន្តែគ្នាវាធំមាត់ធំកមិនសូវស្រួលហ៊ានទៅក្បែរលោកទេឲ្យវាអត់បដោយទៅចង់មិនបាច់បានចូលប្រគិនអីទេមកវាយើងលៃពេលអត់ត្រូវចឹងវាចង់ធំមាត់ធំកចាំលោកទៅវត្តអស់ចាំធំទៅហើយសំខាន់ឲ្យបានចង់បេះដូងបនសិនបានគេឲ្យសមាទានសិលអញ្ចឹងញោមចំណាំទុកលក្ខណៈដែលត្រូវហ្នឹងណាអាចារ្យគ្រប់វត្តរៀបវេគេឲ្យសមាទានសិលគឺគេឲ្យកូនចៅហ្នឹងសមាទានមានន័យថាមួយឆ្នាំមាន365ថ្ងៃសុំតែមួយថ្ងៃបនហ្នឹងឯងកាន់សិលមួយថ្ងៃកាន់អត់បានហើយឥឡូវបើមិនបានទេសុំកាន់តែមួយព្រឹកអត់បានទៀតឥឡូវបើមកព្រឹកសុំមិនបានទេសុំ1ម៉ោងអត់បានទៀត
ឥឡូវសុំតែ10នាទីត្រឹមអាកន្លែងចូលប្រគេនហ្នឹងcôនៅតែមិនបានទេអីcôកំណាញ់ម្លេះញោមហើយ365ថ្ងៃសុំ10នាទីអត់បានបើចឹងសុំឲ្យកូនចៅសមាទានសិល10 20នាទីទៅកុំកំណាញ់ពេក365ថ្ងៃយើងអត់សិលទៅហើយណានេះទី1ទី2ទៀតវេអាកន្លែងវេហ្នឹងក្រោយពីយើងប្រគេនហើយគេឲ្យឧទ្ទិសបើយើងមិនឧទ្ទិសមិនបានទេដូចយើងផ្ញើលុយយើងអត់ប្រាប់លេខកូដអត់មានពីណាទទួលបានទេតើប្រាប់លេខកូដចឹងយើងឧទ្ទិសហ្នឹងដោយប្រាប់លេខកូដដែរឧទ្ទិសទៅដល់ដូនតាណាផងតសុខតសៅយីម៉ៅយីមុខឯណាចឹងយើងសឹកទៅបើយើងមិនចេះឧទ្ទិសបានអាចារ្យគេបង្កើតបល័យវេគេថាមួយម៉ាត់ឲ្យយើងថាតាមតែមិនបានឲ្យយើងថាតាមចឹងមិនសូត្រទាំងអស់គ្នាមកពីអាចារ្យហ្នឹងប្រែថាគ្រូហ្នឹងមកដឹកនាំមកបង្រៀនកូនចៅឲ្យចេះធ្វើទៀនគេបង្កើតបល័យវេកូនចៅមិនចេះឧទ្ទិសកូនចៅថាតាមអាចារ្យទៅមានពីឧទ្ទិសនៅក្នុងហ្នឹងហើយដល់អាចារ្យវេទៅសម្លឹងមើលឃើញតែយាយតាមមិនមែនម្ចាស់បុណ្យអ្នកថាតាមអាចារ្យកូនចៅអត់មកផងហើយដល់កូនចៅអត់មកផងអញ្ចឹងកូនចៅឬកូនចៅមកដែរប៉ុន្តែអត់ថាតាមផងអានឹងហើយដែលខុសអញ្ចឹងបើអាចារ្យវេថាតាមអាចារ្យទៅណាញោមនេះបានណាហើយដល់ជាប់ចុងក្រោយទៅបើមិនជាគាត់មិនបានទទួលទៀតបានអាចារ្យយ៉ាងកញ្ញិវិនាយេទេវតាផ្ដាំផ្ញើតាមទេវតាទីវាគន់ស្វាននិវេទយងនាំដំណឹងទៅប្រាប់ម៉ែឪយើងអានឹងបានហើយសូមឲ្យកូនចៅចំណាំប៉ុណ្ណេះចុះអង្គ3សរុបដោយខ្លីទី1ចូលប្រគេនខ្លួនឯងទី2អ្នកឧទ្ទិសខ្លួនឯងទី3អ្នកស្លាប់នឹងទទួលបានបើអ្នកស្លាប់ទទួលមិនបានយើងផ្សឹកសៀវថាផ្ដាំតាមទេវតាឲ្យជួយប្រាប់ម៉ែឪដូនតាខ្ញុំផងទៅបន់ឲ្យតែប៉ុណ្ណេះចុះហើយផុតតែពីហ្នឹងទៅញោមធ្វើពិធីអីក៏ធ្វើចុះកុំឲ្យបន់ឆ្ងាញ់តែមាត់អ្នកនៅរស់ពំពិសាមុនគេហើយញោមពំពិសាធ្វើបន់ឡើងកក្រឹកបន់អើយបន់ឡើងកក្រឹកប្រាប់តែលឺសំឡេងយំនៅជុំវិញវាំងនឹងយប់ឡើងឆ្ងល់ណាស់ទៅសួរពុទ្ធព្រះអង្គឲ្យសំឡេងអីស្រែកកក្រឹកជុំវិញវាំងយប់មិញហ្នឹងពុទ្ធថាមហារាជញាតិរបស់ព្រះអង្គហ្នឹងកើតជាកំណើតប្រែតអស់យូរហើយអត់បានទាន់ទៅកើតជាមនុស្សទេវតាមិនទាន់បានចំណីអាហារបរិភោគទេគ្នាមានកម្មពីជាតិមុនគេឲ្យរៀបចំចង្ហាន់ប្រគេនលោកធ្វើបន់ឲ្យគេឯងអាឡ័យតកូនយំទាននំទាបង្អែមរបស់លោកហ្នឹងលោកមិនស្ងៀមយកនំលោកហ្នឹងទៅឲ្យកូនដល់កូនហូបទៅបែបឆ្ងាញ់ឯងហ្នឹងលេងជាមួយកូនដែរទៅយូរទៅវាលែងដឹងលោកដឹងប្រសក់ឲ្យហូបឲ្យមុនលោកឲ្យទាំងអស់ទៅដល់ឆ្នេះទៅច្បោកច្បល់ទៅធ្វើឲ្យគាត់កើតទៅជាប្រែតអស់កាលយូរហើយមិនទាន់បានមកកើតជាមនុស្សប៉ុន្តែគាត់ត្រូវបានទទួលបុណ្យកុសលក្នុងសាសនានេះអាចបានចំណីអាហារអាចបានផុតពីកំណើតប្រែតទៅកើតជាមនុស្សអីបានប៉ុន្តែទាល់តែមានញាតិណាធ្វើឲ្យឥឡូវញាតិរបស់ព្រះអង្គហើយព្រះអង្គធ្វើទៅគ្នានឹងទទួលបានប៉ុន្តែពិសារធ្វើហើយធ្វើបុណ្យឡើងទៅក្រឹកហើយមិនក៏មិនទទួលទៅបានព្រះអង្គថាគ្នាមិនមានសិទ្ធិទទួលទេដោយសារមហារាជមិនបានចូលប្រគេនផ្ទាល់មិនបានឧទ្ទិសចំពោះគ្នាអញ្ចឹងបុណ្យហ្នឹងវាឆ្ងាញ់តែអ្នកនៅរស់តែឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់ហ្នឹងអត់មានសិទ្ធិទទួលព្រោះយើងមិនបានឧទ្ទិសដើម្បីឲ្យដល់អ្នកស្លាប់បានពំពិសាធ្វើបុណ្យលើកនេះអត់ប្រកាន់នេះលើកមុនថាអង្គតែអញអ្នកធំអង្គតែអញស្ដេចមិនបាច់ចូលប្រគេនអីចេះតែបជាគេឥឡូវពំពិសាចូលប្រគេនផ្ទាល់ឧទ្ទិសផ្ទាល់បានដល់អ្នកស្លាប់ណាញោមណាអញ្ចឹងពួកប្រែតទាំងនឹងទទួលផលនឹងបានអ្នកខ្លះទៅកើតជាមនុស្សទៅកើតជាទេវតាព្រមព្រៀនអ្នកខ្លះបានចំណីអាហាររួចពីកំណើតអត់ឃ្លាននឹងទៅនេះនឹងមានប្រវត្តិនៅក្នុងគម្ពីរបត្រៃបៃដកយើងញោមបានលើកឡើងថាតេកណានុបទានកុំឲ្យខ្វះអង្គ3ហ្នឹងញោមដឹងដែរអាចារ្យក៏ធ្លាប់ល្អប្រាប់អាត្មាហៅគេមិនមកហៅគេមិនមកហៅបងបាត់ប្អូនហៅប្អូនបាត់បងមើលនាឡិកាបដាល់មើលទៅគេមិនមកទេទីគុណហ្នឹងហៅចុះហៅឡើងបងមកស្ដីឲ្យអាចារ្យមកនេះអាចារ្យនេះហៅខ្ញុំនោះវាមានភៀវអ្នកមុខអ្នកការជ្រន់សុទ្ធតែអ្នកធំខ្ញុំយកអាចារ្យឯងមកហ្នឹងជានួតខ្ញុំជាមុខជាមាត់នោះគ្នាវេនោះទៅធ្វើជំនួសខ្ញុំខ្ញុំយកមកជំនួសខ្ញុំហ្នឹងគេចេញទៅវិញបាត់អាចារ្យទៅបាទលោកបាទអញ្ជើញបាទអញ្ជើញទៅហ៊ានញ៉ៃមើលគេលែងរកឯងធ្វើអាចារ្យទៀតបើអញ្ចឹងហើយមកជំទូលសັດលោកអធិគុណហើយអធិគុណឯងសូត្រធម៌តាំងពីម៉ោង4គេយប់មិញគេអកកេះអកកដងអកកំប៉ុងអកដក10 20កេះឥឡូវសបកប្រហែលមកទេសនៅក្រោយផ្ទះឯងសូត្រធម៌តាំងម៉ោង4ទឹកក្រូចមកកំប៉ុងគេមិនឲ្យឯងហូបផងមកសុំអាត្មាមកមានណាបើអាត្មាអត់ដែរឥឡូវហៅគេមិនមកទេហៅប្អូនបាត់បងហៅបងបាត់ប្អូនមើលទៅដូចគុណអានិច្ចាអីទិញទួយទៅអាងទៅវត្តវិញទៅគេមិនសូវខ្វល់
ហើយតែគេមិនខ្វល់ហើយប្រយ័ត្នតាអាចារ្យគាត់លួចបនយើងអស់ហើយញោមអាចារ្យស្រុកនេះមិនចេះលួចទេក៏អាចារ្យស្រុកខ្លះយកបនយើងទៅមកចុះបើហៅមិនមកអាចារ្យចូលប្រគេនជំនួសពឹបអាចារ្យនាំសោតទានសិលខ្ញុំធ្វើហើយព្រះគុណហើយខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេត្តាបិតាខ្ញុំមិនមេត្តាបិតាណាឯងទេមេត្តាបិតាខ្ញុំហៅមកទៅអីបិតាខ្ញុំហ្នឹងអញ្ចឹងយើងអ្នកចំណាយលុយអាចារ្យគឺជូនម៉ែឲ្យគាត់អស់ប្រយ័ត្នអញ្ចឹងណាហើយបើសិនជាយើងនឹងមកចូលប្រគិនជាមួយដែរអមេត្តាបិតាយើងដែរអាចារ្យមេត្តាបិតាខ្ញុំយើងសូត្រជាមួយទៅយើងមេត្តាបិតាខ្ញុំគេដែរទៅណាបានទាំងអស់គ្នាហើយតែមិនមកអាចារ្យគាត់ជូនទៅម៉ែឲ្យគាត់អស់ប្រយ័ត្នអានឹងចាញោមហើយអញ្ចឹងបានវាមានរឿងបនពខេណានុបទានដែលមានប្រវត្តិហូរហែថាឆ្ងាញ់តមាត់អ្នកនៅរស់ហ្នឹងមានរឿងច្រើននិទានរឿងឲ្យញោមស្ដាប់ដើម្បីឲ្យបានយល់ចូលចិត្តក្នុងបននិយាយពីសេដ្ឋីម្នាក់គាត់ស្លាប់ទៅចោលទ្រព្យសម្បត្តិអស់ហលិញដល់តែចោលទ្រព្យសម្បត្តិទៅគាត់អត់មានទ្រព្យសម្បត្តិអីទៅជាមួយពេលនោះឯងគាត់កើតទៅជាប្រែតអត់ចំណីអាហារប៉ុន្តែគាត់នឹកថាទ្រព្យសម្បត្តិអញទាំងអស់នៅលើដៃកូនបើអញ្ចឹងអញទៅរកកូនសិនក្រែងលោកបានហូបដល់ទៅរកកូនទៅវារកអត់ឃើញទៅឯនេះមិនឃើញទៅឯនោះមិនឃើញគាត់នឹកឃើញថាអូអញកាន់តែវេទនាកាន់តែយ៉ាប់ហើយទ្រព្យសម្បត្តិអញនៅលើដៃកូនទាំងអស់បើអញមិនទៅរកកូនទេមិនដឹងខែឆ្នាំណាបានបរិភោគទេទៅរកកូនសិនរកទៅវាមិនឃើញតាមពិតកូនហ្នឹងវាអញ្ចេះញោមគេដូរផ្ទះដូចដីសម័យយើងឥឡូវវាត្រូវប៉ាន់អញ្ចឹងកូនគេលក់ផ្ទះបាត់លក់ដីបាត់ទៅទិញបរិយនៅឯណាទៅខ្មោចឪពុកខ្មោចម្ដាយអត់ដឹងដល់អត់ដឹងទៅមានអីទៅរកតាផ្ទះចាស់ហ្នឹងអញ្ចឹងបានខ្មែរយើងមានទំនៀមមួយថាបើពេលណាយើងដូរផ្ទះពេលណាយើងទិញផ្ទះថ្មីអីឡើងផ្ទះថ្មីអីយើងសូត្រមន្តដើម្បីប្រកាសឲ្យដូនតានឹងដឹងផងថាយើងមកនៅឯនេះមកនៅឯនោះអញ្ចឹងទៅណាហើយដល់ពេលគាត់នឹងអត់បានធ្វើអញ្ចឹងឯណាដល់អត់បានទៅខ្មោចម៉ែឪនឹងមករកតាផ្ទះចាស់នឹងរកអត់ឃើញសោះក៏បានធ្វើដំណើរដើរត្រាច់ពីភូមិមួយទៅភូមិមួយរហូតទៅដល់ក្រុងរាជក្រឹសក៏បានទៅបង្ហាញខ្លួនឲ្យស្ដេចអជាតសត្រូវនឹងឃើញដាក់អជាតសត្រូវលោកឃើញមនុស្សចម្លែកមកបង្ហាញខ្លួនអញ្ចឹងក៏សួរហៅថាណែលោកអ្នកបួសលោកទៅណាប្រែតនោះក៏ប្រាប់ថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតហើយប្រែតនឹងស្អីទៅបានប្រែតនឹងនិយាយប្រាប់ថាប្រែតនឹងខ្ញុំពីមុនមកក៏ជាមនុស្សដូចទៅលោកចឹងដែរប៉ុន្តែខ្ញុំមិនបានជឿបុណ្យមិនបានជឿសិលមិនបានជឿទានម្ល៉េះហើយខ្ញុំមិនបានធ្វើបុណ្យធ្វើសិលធ្វើទានអីសោះទើបខ្ញុំមកកើតជាប្រែតគឺកំណើតព្រលឹងនៅលើដីនេះហើយខ្ញុំអត់ចំណីអាហារខ្ញុំស្រេកឃ្លានណាស់ខ្ញុំដើររកកូនព្រោះទ្រព្យសម្បត្តិរបស់ខ្ញុំនៅលើដៃកូនទាំងអស់ខ្ញុំទៅរកកូនក្រែងលោកបានហូបអជាត្រូវក៏សួរថាចុះលោករកកូននឹងរកឃើញហើយនៅថារកអត់ឃើញទេកូនគេលែងនៅស្រុកហ្នឹងហើយគេដូរស្រុកបាត់ហើយគេទៅនៅឮតំណែងថាគេទៅនៅស្រុកអន្តកវិនពនគរឯនោះឮតំណែងអញ្ចឹងថាតែបើអញ្ចឹងលោកធ្វើលោកទៅណាទៀតថាខ្ញុំនឹងទៅតាមរកកូនឯនោះទៀតពីព្រោះថាទ្រព្យសម្បត្តិរបស់ខ្ញុំវានៅលើដៃកូននៅទាំងអស់ហ្នឹងឯងហើយបើសិនជាខ្ញុំមិនទៅរកកូនទេមិនដឹងថាខែឆ្នាំណាខ្ញុំបានរួចពីកំណើតប្រែតនេះទេអាចជាត្រីក៏ផ្ដាំថាលោកទៅក៏ទៅចុះរកកូនឃើញក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកប្រាប់ដល់ខ្ញុំម្ដងទៀតពីព្រោះខ្ញុំហ្នឹងវាចង់ដឹងណាស់មានសំណួរច្រើនចង់សួរគ្រាន់តែផ្ដាំឲ្យប៉ុណ្ណេះក៏បាត់សមោលទៅញោមប្រែតហ្នឹងក៏បាត់សមោលទៅតាមពិតប្រែតនោះបង្ហាញខ្លួនឲ្យយើងឃើញមកផ្លែតហើយក៏ធ្វើដំណើរទៅទៀតណាធ្វើដំណើរលិចវាលចូលព្រៃលិចព្រៃចូលវាលដើររកពីភូមិមួយទៅភូមិមួយពីស្រុកមួយទៅស្រុកមួយរយនេះមិនឃើញឯនោះមិនឃើញបែកគំនិតដើររកតាមវត្តក្រែងលោកកូនអញធ្វើបុណ្យឲ្យដើររកតាមវត្តរកមិនឃើញទៀតបែកគំនិតទៀតអញដើររកតាមរោងបុណ្យគេលោកកូនអញធ្វើបុណ្យឲ្យស្រាប់តែរកចុះរកឡើងទៅវាឃើញខ្ញុំឃើញថ្ងៃមួយឃើញកូនឃើញផ្ទះរបស់កូនណាខ្ញុំឃើញផ្ទះរបស់កូនហើយឃើញគេកំពុងតែធ្វើបុណ្យក៏អូយមនុស្សនៅក្នុងរោងបុណ្យហ្នឹងឲ្យក៏ក្រឹករាប់រយរាប់ពាន់នាក់ឪពុកម្ដាយអណាស់ថាអញដើររកកូនយូរហើយឥឡូវរកមិនឃើញស្រាប់តែរកឃើញពិសេសអស្ចារ្យឃើញផ្ទះកូនដ៏ធំស្កឹមស្កៃហើយចំថ្ងៃកូនកំពុងធ្វើបុណ្យទៀតញោមមើលគេដែរ
anh nâng miền này thà đô rô ở cái tiệt trừ ngọt chẳng ta rô côn du hai đó là bên mà rô khơi rô chóm mà ngày côn vừa bón ôi là on á nhiều kia rô còn nè nhiều mà ai pan ti bom phốt không ao cho không ao mà đái cô dùng đã đái rồi ha mấy ban dùng côn cái đô sa na bát hai côn cái đô tu sanh cái đô lật thi cái đô chùm nưa hai cái vừa bón cái kênh nông mình men tẹt cái nan lúc cái tiền tê cứ cái chụp liền chừng anh tầm một mất nhẹ cái nè nơi ruộng tê cái khmiên ban băng school khmiên ở từ ai mai ai ấy tê mà lo hai khmoi mai khmoi khmiên từ tua ban ấy mà mắt chừng anh tầm một nè nơi ruộng ban tờ lọc màu vinh đất sờ nọc luôn na tham anh ai com ro trọc sầm bát tăngแต่ปีสอกขมายวิโรหดสอซอริทำตุกตรอบสมบัติอ้อยโกนดอลตาเลยอันสลับหมอกกาจีแปรอันมาโรตรอบอันแต่มามัดโกนมันเอาอีพองกำซอดนะโยดอลเคยกำซอดจังเตอบ้านสนองท่าเจตสตรีประดำทาโรโกนเคยกระด้อยมันเคยกระด้อยเตยแต่ปราบดอลโลกเมียนสำนวนจงส่วนจังแต่ปราบแต่ดอลเจตสตรีก็ส่วนทำไม่นายโรโกนเคยนะถ้ารบเคยปันโกนที่อดเพื่อบอลเอาอีพองที่เพื่อบอลก็เกรงพิ้วกิจรันนะปันอดบานตัวอะไรมามัดนั่นแต่หมดเนียเกนั่นคือจุบเลี้ยงสบายแต่เนียเกอาจจะเตยนึกอันนั้นนะจอกแปรมวยนั่งอดจังจอกเนี่ยโดยเตยเตี้ยแต่โกนใจมันกิดมันกูมันอดโดยเนียแต่หายบ่ายจังอาจจะเตยก็เพื่อบอลตัวแต่เอาแปรนึงมันแปรอนาถาต่างหลายดันอดเมียนเย็ดเพื่อเอาแปรตั้งนู้นก็ตัวบ้านก็ซอลพอลบอลนี่ตึกกาจิมรูตึกกาจิเตบดาปรูเปรียบเตยดาวซาเนี่ยโดยเตยเกช่วยได้ยังไงกันได้ไอ้จังเบอร์สังคำโกนคลวนไอ้ขนมเปียนี่คืออดซอดาวซาไอ้นังหายแปรพอมันสดับฉบับมันอ่านแจกจำหนึ่งเมียนมาปีนะคลวนไอ้มันสวายจุกเวียสนาคลวนไอ้มันปรังสดับพออาเธอบอลรอกวนดลาปนักมาเมตตาไปดาอดตัวบานไอ้ดัดตัวแต่เธอบอลคอตัวหายหนึ่งให้บานที่บนเตะขนานนุปเตียนไอ้นั่นกิตรรออาจารย์รอประซองสำได้พอเตสนาปัญโยละทัวไม่ก็ไม่ไตรอะไรยังเมียนอาจารย์ดับนอมทัวไตรหายก็ไม่ขอคานโยมเย็ดปุตตบรสัตเมตตาไปดาได้สลับตื่นโลกตึกการตีนายังมันดังตีก็ปันตายเมียนขนองนิเตียนปราบเมาถาอัตมานิเตียนเรื่องอโยมสดับมวยเตียนนิเย่ปีเรื่องเมตตาไปดามวยนกตะโกนในศาสตร์เป็นโนไอเมียนโกนมวยนั้นการมอโกนนั้นหักโดยจิตดังจิตđó là cô đăng chiết chân tớiนึกเคยថាអញកើតជាតិមុនមកធ្លាប់ធ្វើអំពើបាបហើយក៏ទៅនរកប្រែតអស់កាលយូរឥឡូវនេះអញកើតមកជាមនុស្សអញត្រូវតែកាន់សិលប៉ុន្តែខ្លួនឯងមកកើតក្នុងតកូលអ្នកនេសាទហើយក៏អត់ជឿសាសនាពុទ្ធទេញោមឃើញកូននឹងកាន់សិលស្ដីឲ្យកូនថាណែពូជយើងមិនត្រូវមានសិលមានទានអីទេឯងកុំជឿកុំធ្វើបុណ្យកុំកាន់សិលយកកូនទៅជាមួយក្នុងព្រៃកូននឹងទៅឃើញសត្វគេចេះតែលួចប្រឡែងសត្វគេម្លោះហើយម៉ែនឹងនឹកថាកូននេះកូនចង្រៃទុកនៅអត់កើតទេកូនចង្រៃអញ្ចឹងចេះតែមកប្រឡែងសត្វគេអញ្ចឹងដូច្នេះក៏លែងឲ្យកូននឹងមកទុកឲ្យកូននឹងនៅផ្ទះកូននឹងនៅផ្ទះចេះតែលួចដុតសំណាញ់ដុតអន្ទាក់របស់គេនឹងរហូតដល់ម៉ែខឹងកូននឹងចាំជាតិថាខ្លាចទៅនរកប្រែតទៀតនឹងមិនហ៊ានធ្វើបាបស្រាប់តែម៉ែឪខឹងកាត់កាលកូនចោលមកថាណែកូនឯងចង់កាន់សិលអីចង់ជឿសាសនាកាន់សិលហ្នឹងណាពូអញអត់មានសិលទេអត់ជឿទេឥឡូវបើកូនឯងចង់កាន់សិលចុះចេញពីផ្ទះអញទៅអញឈប់ឲ្យនៅលើផ្ទះដេញកូនចុះពីផ្ទះកាត់កាលកូនចោលកូននឹងក្មេងសោះក៏ធ្វើដំណើរដើរទៅជួបព្រះអនន្តលោកបានបាតព្រះអនន្តដើរទៅណាកូននឹងដើរតាមស្រាប់តែព្រះអនន្តបានចង្ហាន់ឆាន់ទៅកូននឹងអង្គុយពីក្រោយខ្នងព្រះអនន្តឆាន់ហើយក៏សួរថានាងឯងទៅណាមកណាបានជាមកអង្គុយពីក្រោយខ្នងយើងអញ្ចឹងបានកូននឹងប្រាប់ថាខ្ញុំកណាគឺឪពុកម្ដាយកាត់កាលចោលហើយឃើញថាខ្ញុំកណាជាមនុស្សអត់ម៉ែអត់ឪហើយឃើញប្រពន្ធម្ចាស់ជាអ្នកបួសអត់ម៉ែអត់ឪដូចគ្នានឹងបានខ្ញុំកណាមកអង្គុយពីក្រោយខ្នងនឹងព្រះអានន្ទឃើញអញ្ចឹងអាណិតណាក៏ឲ្យបាយហូបហើយក៏យកទៅវត្តដល់ទៅដល់វត្តលោកក៏ពំពោះញោមពំពោះជាសាមណេរអញ្ចឹងដល់បួសទៅលោករៀនបកែណារៀនចេះចាំពុទ្ធវចនៈបកែក៏លោកលាចេញទៅបួសជាភិក្ខុហើយក៏លោកទៅនៅព្រៃភ្នំសមាធិកម្មដ្ឋាននៅក្នុងភ្នំនឹងមានភិក្ខុ12អង្គអស់កាល3ដល់10ឆ្នាំក្រោយមកទៀតញោមនៅយូរចឹងទៅលើស10ឆ្នាំក្រោយមកទៀតលោកធំមែនតើហើយចុះពីភ្នំមកបិណ្ឌបាតថ្ងៃមួយស្រាប់តែឮសំឡេងសម្រែកស្រែកដល់ប្លែកនឹងជើងភ្នំនឹងថាលោកប្អូនជប់សិនលោកប្អូនលោកងាកមើលមកអីចេះសំឡេងអី
ណែឯងជាស្អីយើងលឺសំឡេងប៉ុន្តែយើងមិនឃើញតើណែឯងជាស្អីអូប្រែតដឹងថាគេមើលអញមិនឃើញផងដូច្នេះបង្ហាញខ្លួនឲ្យឃើញសិនត្រាប់តែកលេចឃើញពុកវានឹងដីត្រេកថាលោកប្អូនខ្ញុំគឺជាបងរបស់លោកប្អូនកាលពីជាតិមុនយើងកើតនៅក្នុងតកូលនេសាទជាមួយគ្នាលោកប្អូនមានដឹងដែរពួកយើងដើររកលោកប្អូនយូរខែយូរឆ្នាំហើយអត់ដឹងថាលោកប្អូននៅនេះលោកប្អូនហើយម៉ែរបស់យើងស្លាប់ទៅឪពុករបស់យើងស្លាប់ទៅកើតជាប្រែតអស់ហើយបងរបស់យើងក៏ស្លាប់ទៅកើតជាប្រែតអស់ដែរដោយសារពួកយើងគ្មានសិលគ្មានទានគ្មានបុណ្យអីសោះលោកប្អូនហើយពួកយើងអត់មានទីពឹងទេរត់មករកលោកប្អូនពួកយើងស្រែកឃ្លានណាសូមលោកប្អូនជួយផងបានលោកសង្វេគថាមកផ្ទះស្លាប់ទៅអត់បានមកកើតជាមនុស្សទេវតាអីមួយដោយសារអំពើកម្មមិនអីទេរកកន្លែងសម្រាកចាំអាត្មាជួយលោកក៏បានទៅបិណ្ឌបាតបានចង្ហាន់បានអីមកទៅក៏យកមកវេធ្វើជាចង្ហាន់បណ្ឌបាតជាតក្កិណានុពទានទៅសូមឧទ្ទិសបុណ្យកុសលឲ្យបានដល់បងដល់មេត្តាបិតាបងប្អូនញាតិរបស់ខ្ញុំទាំងអស់ភិក្ខុសង្ឃផាត់តានមោទនារួចទៅពួកប្រែតទាំងនោះបានចំណីអាហារទឹកញោមហើយក៏ប៉ុន្តែវាអត់មានសម្លៀកបំពាក់អញ្ចឹងមកបង្ហាញខ្លួនទៀតថាលោកម្ចាស់ពួកយើងមានចំណីអាហារបរិភោគប៉ុន្តែអត់មានសម្លៀកបំពាក់សោះឃើញខោអាវល្អស្អាតទាញមកដាក់លើខ្លួនទៅជារបស់ក្តៅរបស់ឆេះតើមានកម្មពីអីទៅលោកម្ចាស់ជួយផងលោកដើររកស្បង់ស្បែកក្រៃជាពរឹសកណាត់ពីរៀនផ្សារពីកណោសារាមបោកគក់ជាលក់បានដេទៅជាស្បង់ជាសាដកដាក់សាដកប្រគេនទៅប្រសង់ទាំង13អង្គលើភ្នំនឹងថាលោកម្ចាស់ហើយសូមឲ្យបានបុណ្យកុសលនេះដល់ឪពុកដល់ម្ដាយដល់បងប្អូនខ្ញុំគ្រាន់តែប៉ុណ្ណេះញោមកើតទៅជាសម្លៀកបំពាក់ទឹកដល់ឪពុកដល់ម្ដាយដល់បងមកបង្ហាញខ្លួនសុំទឹកទៀតលោកក៏បានដងទឹកដាក់ធម្មក្រកប្រគេនដល់ភិក្ខុសង្ឃក៏កើតជាស្រះបោកករណីទឹកដល់ពួកទាំងនោះស្រាប់តែពួកនោះក៏សុំថាលោកម្ចាស់ពួកយើងធ្វើដំណើរទៅណាមកណាអត់បានទេដើរវានឹងដីហើយចឹងទៅសុំឲ្យលោកម្ចាស់ជួយផងហើយពួកយើងនឹងក៏ដេកនៅលើបលាដេកនៅលើភ្នោខ្មោចដេកនៅកន្លែងព្រៃមិនល្អលោកម្ចាស់ជួយផងលោកក៏បានរៀបចំដើរសុំឈើគេធ្វើជាកូនតូបកូនខ្ទមប្រគេនដល់ភិក្ខុសង្ឃឧទ្ទិសឲ្យកើតជាសេនាសនៈទឹកដល់ម្ដាយដល់ឪពុកដល់បងហើយរកឆាត់រកស្បែកជើងយកមកប្រគេនភិក្ខុសង្ឃជាមធ្យោបាយធ្វើដំណើរសម្រាប់ឲ្យម្ដាយឪពុកបានយានទឹកគ្រាន់តែប៉ុណ្ណេះញោមឲ្យម្ដាយឪពុកនឹងបងនោះសម្រាប់ផលនោះមានយានទឹកមានសេនាសនៈទឹកកើតទៅជាទេវបុត្រទេវធីតាមានវិមានទឹកចង់ទៅណាមកណាដែរទៅលើអាកាសដោយស្រួលហោះហើរដោយទេវតាដទៃដែរបានមកបង្ហាញខ្លួនឲ្យលោកឃើញថាដេគុណម្ចាស់កូនឃើញទេឪពុកម្ដាយនិងបងប្អូនទាំងអស់បានរួចពីកំណើតប្រែតបានសម្បត្តិទឹកជាទេវបុត្រទេវធីតាពេលនេះដោយសារអីដោយសារបុណ្យបច្ច័យ4ដែលកូនធ្វើឧទ្ទិសជូនមកហ្នឹងឥឡូវម៉ែបានទទួលហើយញមើលក៏ដែរអាសម្លៀកបំពាក់ហ្នឹងជាចៃវរៈបច្ច័យអាបណ្ឌបាតហ្នឹងគឺបណ្ឌបាតបច្ច័យអាធ្វើកត់ធ្វើសាលាហ្នឹងជាសេនាសនៈបច្ច័យរួចប្រគេនឆ្នាំប្រគេនទឹកប្រគេនភេសជ្ជៈជាគិលានភេសជ្ជៈបច្ច័យឥឡូវរបស់ដែលកូនធ្វើហ្នឹងបានមកដល់ឪពុកដល់ម្ដាយហើយកើតទៅជាយានទឹកកើតទៅជាសេនាសនៈទឹកជាសម្បត្តិទឹកដូចទេវបុត្រទេវធីតានេះដោយសារកូនឥឡូវឪពុកម្ដាយមកនេះថ្វាយអង្គមអរគុណលោកកូនហើយសូមឲ្យលោកកូនសុខក្នុងភ្នោះឥឡូវឪពុកម្ដាយនឹងបងសូមលាទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ក៏ទៅបាទទៅនេះរឿងរ៉ាវក្នុងបត្រៃបិដកភាគ52យើងនឹងណាភាគ56ខ្ញុំនៅក្នុងបត្រៃបិដកយើងនឹងនិទានពីសម័យព្រះមានដល់ម្លឹងបានជាយើងនាំគ្នាធ្វើតាមខ្ញុំមើលយើងធ្វើគ្រឿងបច្ច័យ4ជាតក្កិណានុពទានឧទ្ទិសជូនដល់ឪពុកដល់ម្ដាយដល់បងក៏បានហើយចំណែកព្រះសិរីបុត្រកំពុងតែគង់សក់ម្ដាយជាតិមុនមកបង្ហាញខ្លួនសមអញ្ចឹងដែរថាម្ដាយកើតជាប្រែតមិនទាន់បានរួចពីកម្មពៀទេសូមឲ្យលោកកូនជួយផងលោកនឹងក៏បានរចង្ហាន់ធ្វើជាតក្កិណានុពទានឧទ្ទិសទៅក៏បានដល់ម្ដាយដល់អីចឹងទៅម្ដាយជាតិមុននឹងក៏បានទៅកើតក្នុងឋានសួគ៌បង្ហាញខ្លួនដល់កូនដូចគ្នាចឹងដែររឿងសុបិនភិក្ខុក៏ដូចគ្នាចឹងដែរឪពុកកើតជាប្រែតម្ដាយនឹងត្រូវផ្លឹកទៅនរោហើយដល់ពេលម្ដាយនឹងចេញរួចមកវិញធ្វើបុណ្យទៅបំពោះកូនជាភិក្ខុថ្ងៃបុណ្យនឹងឧទ្ទិសកុសលទៅឲ្យឪពុកនឹងផងឪពុកនឹងរួចពីកំណើតប្រែតបានកើតជាទេវបុត្រម្ដាយអស់អាយុទៅបានកើតជាទេវធីតាឪពុកម្ដាយទាំងពីរជួបគ្នានៅឋានសួគ៌ក៏ចុះមកបង្ហាញខ្លួនឲ្យសុបិនឃើញថាលោកកូនពុកម្ដាយបានរួចពីកំណើតនេះដោយសារបុណ្យដែលលោកកូនធ្វើឲ្យចឹងបានយើងមកថ្វាយអង្គមអរគុណលោកកូនយកមើលតែប៉ុណ្ណេះទេណាហើយពួកទេវតាទាំងនឹងនឹងឲ្យពរដល់កូនចៅឲ្យរស់រានមានជីវិតនៅសុខសប្បាយរកទទួលទានមានបានកើតការមានគុំហេតុនេះហើយបានមានទំនៀមធ្វើតក្កិណានុពទានធ្វើបុណ្យជូនដល់លោកឪពុកអ្នកម្ដាយតរហូតមកដល់ពេលហ្នឹងអញ្ចឹងណាញោមណា
ឥឡូវយើងធ្វើជូនទៅដល់អ្នកស្លាប់មានហើយក៏ប៉ុន្តែចំណាយខ្លួនយើងអ្នកនៅរស់រៀនមានជីវិតនេះក៏យើងសំបន់ទុកខ្លួនយើងដែរគេថាកូនចៅណាដឹងគុណមេត្តាបៃតាប៉ុណ្ណេះជាមហាស្នេហ៍ប្រកែបំផុតញោមពាក់ដោយទេវតាពាក់ដោយព្រះអិនព្រំតាមស្រឡាញ់ណាលើសារិកាលឹងថោងទៀតញោមទៅណាក៏គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរទេវតាគ្រប់ទិសទីកន្លែងតាមថែអាសាមនុស្សនេះគេហៅថាកូនមិនជាយត់មិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាឆ្នាំពឹសឆ្នាំពុលទេសំដៅទៅលើកូនណាមានធម៌6យ៉ាងទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺគាត់ឈឺទី4កូនណាធ្វើបន់សពពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងទុកដាក់សាកសពឬអធិធាតុម៉ែឪឲ្យសមគួរទី6កូនណានៅតែនឹកអលឹកធ្វើបន់តាក់ខេណានុប្រទានឧទ្ទិសជូនម៉ែឪរឿយប៉ុណ្ណេះគេហៅកូនមិនជាយត់កូននឹងមានធម៌កតញ្ញូទេវតាតាមថែអាសាលោកហៅថាសតិលោកហៅថាយោមេតរាំងបេតរាំងវាមកចោតថាមានបោសតិទេវាបេណាំងតិកឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសស្រីណាមានធម៌កតញ្ញូទៅប៉ុណ្ណេះទៅប្រទេសណាទៅខេត្តណាទៅស្រុកណាទេវតានៅទីកន្លែងនោះតាមថែអាសាកូននឹងសំបីតប្រអិនណាញោមរៀបចេញដំណើរទៅណាមកណោះលើកដៃសុភ័ក្រពីលើចុះក្រោមនាតល័យទេវបុត្រសួរថាព្រះអង្គថ្វាយអង្គមទៅណាប្រអិនថាថ្វាយអង្គមកូនចៅណាដែលមានធម៌កតញ្ញូចិញ្ចឹមម៉ែចិញ្ចឹមឪនឹកគុណម៉ែឪថ្វាយអង្គមទៅនោះម្ល៉េះហើយទេវតាគ្រប់កន្លែងក៏ថ្វាយអង្គមតាមថែអាសាតាមក្នុងមង្គលតទីបនីលោកសំដែងថាមង្គល38ប្រការព្រះអង្គរកឃើញក្នុងនោះមានមង្គលមួយថាមេត្តាបេតឧបដ្ឋានងអេតាមមង្គលមុតតមង្គកូនប្រុសស្រីណាទំនុកបំរុងមេត្តាបៃតាឈ្មោះថាមង្គលដល់ដំគ្រួសារនឹងមានសុភមង្គលមានកូនក៏កូនល្អមានចៅក៏ចៅល្អមានកូនប្រសាក៏កូនប្រសាល្អញោមណាក៏ប៉ុន្តែបើយើងមិននឹកនាដល់ម៉ែដល់ឪទេក្នុងបារាវិនិច្ឆ័យមាន12ប្រការនោះមានវិនិច្ឆ័យមួយនោះកន្លែងគាថាទី4នោះលោកថាម៉េចកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យអស់ទ្រព្យអស់លៀបអស់យោះអស់ស័ក្តិគេមើលងាយធ្លាក់ខ្លួនឈឺបែកបាក់ទាស់តែងខ្វែងគំនិតដោយសារយើងធ្វើឲ្យព្រះក្តៅកាហាយបើដូច្នេះកូនចៅកាន់ធម៌អញ្ចេះថែរក្សាព្រះឲ្យព្រះតិចតិជុំព្រះអង្គឬក៏ថាគុណមេត្តាបៃតាជាព្រះនឹងឲ្យពរដល់កូនដល់ចៅរស់រៀនមានជីវិតនៅសុខសប្បាយគ្រួសារនឹងរត់ទទួលទានមានបានកើតវិគុំតិចតិជុំតរៀងទៅដូច្នេះហើយមេត្តាបៃតាដូនតាដែលបាក់បែកចែកឋានទៅទាំងនោះសូមទទួលកុសលផលបុណ្យពីកូនចៅសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាចោសូមទេវតាទាំងឡាយអនុមោទនាកុសលផលបុណ្យហើយជួយនាំដំណឹងទៅប្រាប់ដល់បុព្វការីជនទាំងនោះឲ្យទទួលផងហើយសូមទេវតាជួយថែអាសាការពារញោមទាំងអស់គ្នាឲ្យរស់នៅឲ្យបានយូរអាយុវែងកុំឲ្យឈឺកុំឲ្យជំងឺអាពាហ៍បៀតបៀនអីណាញោមណាអាចចំណែកញោមញាតិជាភ្ញៀវកតញ្ញូដែលអញ្ជើញមកទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គយើងក៏មានមេត្តាបៃតាដូនតារៀងខ្លួនស្លាប់បាក់បែកចែកឋានទៅដែរយើងឧទ្ទិសកុសលផលបុណ្យនេះបានដល់មេត្តាបៃតាដូនតាយើងរៀងខ្លួនបានដែរអញ្ចឹងសូមឲ្យមេត្តាបៃតារបស់ភ្ញៀវកតញ្ញូទាំងអស់ដូនតារបស់ភ្ញៀវកតញ្ញូទាំងអស់ក៏សូមទទួលអត្ថមនោញ្ញផលកុសលផលបុណ្យនេះផងដែរឯញោមញាតិប្រគុណជាអង្គម្ចាស់ដែលបានមកចូលរួមក្នុងកម្មវិធីបុណ្យនេះសូមប្រគុណម្ចាស់បានសេចក្តីសុខចម្រើនមានបញ្ញាភ្លឺថ្លារជាតិឯញោមញាតិពុទ្ធបរិស័ទទាំងឡាយសូមឲ្យមានដេកជះមានលៀបធនធានមាសប្រាក់លុយកាក់ដាក់កម្មជាយានសពបរោះស្រស់ល្អឆាតធ្វើដំណើរទីចិត្តទីឆ្ងាយកុំឲ្យមានឧបសគ្គគ្រោះថ្នាក់ចរាចរណ៍គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយកគេតម្លើងសាក់ឲ្យជួបទៅនឹងព្រះប្រទេសទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះជារៀងរហូតតទៅទាំងអ្នកតន្ត្រីពិនកិត្តិនាថកងស្គរទាំងអាចារ្យរៀបចំទានធូបបាយសីបរិយមលូស្លាទាំងចាស់ទាំងក្មេងជាវិយាវចៈអ្នកខ្វល់ខ្វាយរត់ទៅបំរើជាបំរើប្រសង់ទាំងសន្តិសុខសណ្ដាប់ធ្នាប់ទាំងអ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់ទាំងអ្នកចូលបុណ្យទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីសូមបុណ្យកុសលជួយថែអាសាការពារទាំងអ្នកថតរូបទាំងអ្នកថតវីដេអូទាំងអ្នកបាក់មេក្រូទាំងអ្នកបាក់ធំបាសទាំងអ្នកតបអ្នកតែងអ្នករៀបចំធ្វើរួមធ្វើចាត់ចែងកម្មវិធីនេះទាំងអស់គ្នាសូមទេវតាចំណាំចាំទុកអ្នកទាំងនេះជាកូនចៅព្រះជួយថែអាសាឲ្យរស់នៅឲ្យបានយូរមានប្រយោជន៍ដល់ជាតិសាសនាកុំបីមានឧបសគ្គគ្រោះថ្នាក់កុំឲ្យមានគេចំណែនមិនគេឈ្នានេះគំនុំគុំគួនជាបាតបៀតបៀនចាក់ចុចអោចអាលបណ្ដារត់ពលរូលពុតចាក់ដប់ចត់ពុតប្រកាន់មូលប្រកាច់មើលងាយចំអកលក់លើឌឺដងដៀបដាមទើបតតចាញ់ឆាល់អ្វីឡើយឲ្យមានដេកជះឈ្នះឲ្យមានស្ត្រីគ្រប់ទិសទីប្រាថ្នាអ្វីឲ្យសម្រេចដោយសេចក្តីប្រាថ្នាញោមញាតិមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាឲ្យបានសម្រេចកំបីខានឡើយការសម្ដែងសន្មតថាចប់អេវ៉ាំង